ថ្ងៃនេះទៅសួរអ្នកតែងឈុតបុរាណមកថតនៅអង្គរគាត់ចំណាយអស់ប្រហែលទៀតនេះជាវីដេអូទី2ហើយអញ្ចឹងខ្ញុំគិតថានឹងធ្វើពី3វីដេអូដើម្បីបង្ហាញបងប្អូនអំពីបងប្អូនដែលគាត់មកលេងប្រាសាទអង្គរវត្តហើយគាត់តែងឈុតបុរាណគាត់ចំណាយអស់ប៉ុន្មានអូន25000ចាអូន ទីជុំគ្នា 25000ដូចគ្នាហ្នឹងគឺតែធ្លាក់អំពាក់ណាអមបងសុំថតម្នាក់បប៉ុសមើល ភេកឈ្មោះពូកាមេរ៉ាកាហ្វេថតទេ ឈ្មោះកំតិច តិចហ៎ Yes ភេកហ្នឹងអរគុណបាយបាយសួស្តីបងសូមរំខានបន្តិចអឺខ្ញុំធ្វើវីដេអូខ្ញុំមកសួរអ្នកដែលគាត់តែងឈុតបុរាណហ្នឹងចំណាយអស់ប្រហែលបងអាចចែករំលែកបានទេអរគុណច្រើនអរគុណច្រើន OK អរគុណច្រើនពូធ្វើវីដេអូសួរអ្នកដែលគាត់មកអង្គរវត្តតែងឈុតបុរាណណា នេះ No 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 សួរអ្នកតែងឈុតបុរាណសួរថាចំណាយអស់ប្រហែលក្នុងការតែងឈុតបុរាណនេះ អៀនទេ ពួកយ៉ាងអៀនចែករំលែកតិចអត់បានទេ ណាគេយូរហ៎អៀន ធំធំអីអៀនទៀត OK OK អរគុណច្រើនណាស់អរគុណច្រើន 30ដុល្លារអ2នាក់ 2នាក់30ដុល្លារ ចា អូអូអញ្ចឹងមានថាម្នាក់60000ណា ចា OK OK អ្នក6 OK OK អរគុណច្រើនមកកូនពៅពូថតមកប៉ុស្មើលមកពូថតយកទៅមើលក្នុង Facebook បាទបាទបាទលើកខ្សែក្រវ៉ាត់តិចកូនក្មេងគេគិតប៉ុន្មានកូនក្មេង25000អូ OK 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 អរគុណច្រើនអរគុណច្រើនអរគុណច្រើន